អាចង់ចាំងជឿថ្មីយើងក៏ទៅមកមកក្នុងផ្ទះជួយខ្ញុំឲ្យផ្ទះប្រគុណបន្ទប់ទឹកអីជួយឯងទៅតាំងពីប្រគុណឡើងហើយប្រគុណឯងយកទៅលក់បានឲ្យកូនស៊ីវិញដែរតែនេះវាកំឡុងវាឈាមយើងខ្ញុំឈាមយើងចាប់ដៃគ្នាមកតាំងពីបាត់ដៃតេតាំងពីក្រែមួយតូនផ្លឹករហូតដល់យើងមានបាននឹងជាយើងបាត់ដៃតេទាំងសងខាងហើយហើយខ្ញុំយល់ហើយអាហ្នឹងខាងរបស់យើងគិតចឹងខ្ញុំក៏ខ្ញុំចូលកសាងទៀតថ្មីដែរខ្ញុំត្រូវការសាងសង់ត្រូវការមានផ្នែកចានផងខ្ញុំរៀងខ្លួនដែរអញ្ចឹងក៏គិតតាមនឹងដែរបាទសំណាក់យើងមកយើងនិយាយតាំងពីប្រគុណទឹកនិយាយឡើងតាំងពីប្រគុណអាចឡើងអាណាយកប្រគុណអាចទៅលក់អីបានឲ្យកូនស៊ីកើតអីនិយាយតែកើតដែរឆ្លោតឯងនិយាយចឹងឯងគិតថាឯងអត់ចង់បានទេប៉ុនយើងនិយាយចង់ពេកវាហួសឯងអើចុះយើងផ្ទះបានមាននៅឯមាននៅឯខ្ញុំមកខ្ញុំនៅផ្ទះហ្នឹងឥឡូវផ្ទះហ្នឹងឯងដឹងតែផ្ទះហ្នឹងធ្វើអស់ប្រមាណអស់ប្រមាណផ្ទះហ្នឹងប្រមាណឥឡូវផ្ទះហ្នឹងបើថាឯងចង់បានខ្ញុំឲ្យដែរ50ម៉ឺនយើងចែកគ្នាទៅម្នាក់25ម៉ឺនទៅមិនមិនធំ50ម៉ឺនលុយផ្ទះគាត់ផ្ទះទិញមក70ម៉ឺនយើងនិយាយតែការលុយដែលយើងត្រូវចំណាយយើងអត់មានចៃចឹងទេពួកអីយើងមានតែបាត់ផ្ទះហ្នឹង80ម៉ឺនផ្ទះហ្នឹង80ម៉ឺនតែដល់ពេលយកលុយទៅឲ្យគេមានបានឲ្យគេដល់80ម៉ឺនណាឲ្យគេតែ50ម៉ឺនតើគេយកតែក្មួយនេះវាពិការគេអត់យកដល់80ម៉ឺនណាយកតែ50ម៉ឺនទេខ្ញុំជួយគេឡោះខ្ញុំចេះនិយាយបាននិយាយអត់នេះទេអាយគិតមកគុំមកគុំអត់មិនឯងអូឯងគិតតែមិនគិតតែខ្ញុំឯងគិតតែមិនគិតតែមិនយើងគិតដល់សំរុងគិតតែគិតតែនិយាយតែតែមកខ្លួនឯងអើគ្មានផោះតាអត់មានអីទេតើយើងគិតតែនិយាយអាអាយើយបើតាមមកចិត្តឯងឯងក៏វាមិនឥឡូវយើងនិយាយពីក្រុមមូលហេតុនិយាយពីរឿងនេះក៏វាមិនថាប្តីប្រពន្ធយើងវាមិនដល់ថ្នាក់ហ្នឹងពេកដែរឯងអាមិនថាមូលហេតុបើមិនថាមិនដល់ថ្នាក់ហ្នឹងហើយក៏មិនដល់ថ្នាក់ដៃ8បោកប្រពន្ធចាប់ព្រោះបោកប្រពន្ធធីងធីងចឹងដែរក៏មានរឿងដល់ប៉ុណ្ណឹងដែរបើមិនគិតបើមិនជាយើងជាប្តីយើងទឹកឲ្យធ្ងន់យើងចាក់ធ្ងន់អត់ប្រៅអំពើហឹងដល់ថ្នាក់គេក៏គេអត់ជួយចឹងដាក់យើងដែរឥឡូវយើងនិយាយចេះបើសិនយើងនិយាយពីការសង្គមវិញខ្ញុំចូលយើងជាងអត់ជា10ឆ្នាំនេះយើងដឹងហើយថាខ្ញុំតស៊ូជាមួយយើងរៀបមកអ្នករតីគេដឹងទេគេស្ដាប់យើងមកខាងមកខាងហើយគេអត់មានថាយល់ថាការរស់នៅរបស់ខ្ញុំហើយនឹងយើងវាប្រាប់ប៉ុណ្ណាចំណុចប៉ុណ្ណាដែលខ្ញុំតស៊ូជាមួយយើងគេអត់រតីគេដឹងទេគេដឹងតែយើងហើយបើយើងបាយតម្លៃប្រពន្ធខ្លួនឯងយើងចាត់ប្រពន្ធខ្លួនឯងយើងថាខ្ញុំពេលឆ្លោះគ្នាម្ដងណាដែលយើងលើកតម្កើងខ្ញុំតែយើងអត់ទៅជួយខ្ញុំទេអត់ទេឯងចេះតែនិយាយចឹងបានខ្ញុំនិយាយតាមការពិតខ្ញុំអត់មានចេះបើលើកចេះចេះទៅចូលតែពិតមានតែឯងហ្មងចឹងខ្ញុំនិយាយតាមផងខ្ញុំនិយាយត្រង់ហ្នឹងការពិតហ៎ឬថ្ងៃហ្នឹងឯងគិតមើលឯងដោយសារអីដោយសារតែខ្ញុំទទួលស្គាល់ថាខ្ញុំខុសខ្ញុំបានលើកដៃវាយប្រពន្ធដែរបានម្ដាយហ្នឹងហើយអត់មានម្ដាយទេខ្ញុំមកនេះវាគ្មានអីសង្ឃឹមទេប៉ុន្តែខ្ញុំមកក្នុងនាមខ្ញុំនេះជាប្តីឯងខ្ញុំមកកុំដូចវ៉ានីនិយាយយកមិញវ៉ានីយកមិញមិនដឹងថាស្វឹងឬមួយក៏មិនទេប៉ុន្តែតែខ្ញុំនិយាយជាមួយឯងខ្ញុំនិយាយថាចេះខ្ញុំថាបើសិនជាឯងអស់ចិត្តពីខ្ញុំហើយឯងក៏គួរណាស់តែគិតកូននោះដែរឯងមិនយកគួរណាយកមកទាំងអស់ចឹងពេកឯងឥឡូវខ្ញុំនិយាយប៉ុណ្ណេះតោះបើសិនឯងអស់ចិត្តពីខ្ញុំចឹងហើយខ្ញុំមកខ្ញុំសុំឯងត្រង់ឯងអាចឲ្យខ្ញុំបានទៅវិញខ្លះដែរអត់តែនឹងយើងមនោសញ្ចេតនាប្តីប្រពន្ធយើងຕົកមុខគ្នារាប់អានទៅថ្ងៃក្រោយហើយរឿងឯងមិនបាច់និយាយទេរឿងឯងចង់មានប្តីទៀតមានអីទៀតអានឹងរឿងរបស់ឯងទេអានឹងខ្ញុំអត់ខ្វល់ទេធ្វើម៉េចបើឯងអស់ចិត្តពីខ្ញុំឯងចង់រកអនាគតថ្មីរបស់ឯងដែរហើយបន្តខ្ញុំគាត់ណាមកហ្នឹងដូចខ្ញុំនិយាយចឹងបើសិនជាឯងអាចឲ្យខ្ញុំទៅវិញបានខ្លះបានដែរអត់ព្រោះយើងកូនម្នាក់មួយដែរហើយឯងក៏ຕົកមនុស្សក៏នៅនោះវាខ្លះដែរហើយអញ្ចឹងយើងគិតទៅថាយើងគួរតែបានប្រមាណហើយលុយយើងសរុបទាំងអស់ហ្នឹងវាមានប្រមាណអញ្ចឹងមានតែយើងហើយប្តីប្រពន្ធយើងទាំងដឹងទាំងឯងគិតទៅអ
អះអាងពីប៉ុណ្ណោះពូបើខ្ញុំគិតថាវាមិនអាចបន្តទៀតបានទេខ្ញុំចង់ចប់ប៉ុណ្ណឹងហ្មងព្រោះឯងរឿងរ៉ាវវាច្រើនលើកសង្ខារហើយបើមិនជាគាត់តាំងចិត្តគាត់ធ្វើដើម្បីប្រគុណដើម្បីកូនមិនបាច់ចាំប្រើដល់ពាក្យលាលះទីអសរចាំបាច់មានខុសតាំងចាំបាច់មានញាតិណាមកទួលស្គាល់សំខាន់ខ្លួនយើងក៏បើយើងតាំងចិត្តថាចង់នៅជួបជុំប្រគុណកូនយើងតាំងចិត្តធ្វើរឿងព្រោះឯងរឿងមិនមែនម្ដងណាច្រើនលើកច្រើនដោយតែខ្ញុំអត់ទទួលតែខ្ញុំលើកឡើងឲ្យគាត់ខ្ញុំទុកពេលឲ្យគាត់ហើយគាត់តែងជួយគាត់តែងណែនាំគាត់ថាបើយើងចង់ជួបជុំប្រពន្ធកូនរស់នៅដល់ចាស់ស្លាប់រៀងខ្លួនយើងគួរលះបង់កន្លែងណាដែលអាក្រក់កន្លែងណាដែលធ្វើបាបចិត្តប្រពន្ធកូនបាទយើងរស់នៅជាមួយគាត់បានយូរតែបើគាត់នៅតែតាំងចិត្តគាត់នៅតែអះអាងតែធ្វើអ្វីតាមតែកំរោលគាត់ខំដល់ណាក៏អត់ចេះទុកចិត្តអង្គតែវាយអង្គតែហោធ្វើបាបប្រាំអំពើហឹង្សាបាទម្ល៉េះហើយខ្ញុំវាច្រើនលើកច្រើនដល់ខ្ញុំនៅតែអះអាងប៉ុណ្ណឹងថាខ្ញុំសូមបញ្ចប់គាត់ធំនឹងអញ្ចឹងអញ្ចឹងបងឥឡូវខ្ញុំកាប់លើកណាខ្ញុំប្រើប្រាស់អំពើហឹង្សាសួរថាខ្ញុំដែរបានប្រើប្រាស់អំពើហឹង្សាទៅលើគាត់បានប្រមាណដងហើយខ្ញុំខ្ញុំស្បត់ឲ្យខ្ញុំងាប់ចោលកូនខ្ញុំ2ទៅខ្ញុំប្រពន្ធខ្ញុំ10ឆ្នាំជាងហើយខ្ញុំទើបតែបានលើកដៃវាយប្រពន្ធខ្ញុំម្ដងហ្នឹងខ្ញុំមានវិបតិសារីពេកហើយឯងមានគិតដល់ឯងមានទទួលខ្លួនឯងថាខ្ញុំប្រើអំពើហឹង្សាទៅលើឯងប្រមាណដងចុះការកតបគឺទោះម្ដងកណ្ដាលកតបអឺទៅណាខ្ញុំអត់មានបានប៉ះបានវាយឯងទេឯងខ្ញុំនិយាយថាចំណុចមួយដែលយើងអត់ដឹងខ្លួនយើងថាយើងខ្ញុំជួយអូនបាទខ្ញុំសុខចិត្តទទួលខុសទាំងអស់អីសកម្មភាពដែលខ្ញុំធ្វើបើសិនជាមានការប៉ះពាល់លើសលួសទៅប្រពន្ធខ្ញុំតាំងប្រម្បាលមកហ្នឹងខ្ញុំសុខចិត្តទទួលខុសទាំងអស់បាទដោយខ្ញុំសុំស្នើសុំប្រពន្ធខ្ញុំទៅវិញខ្ញុំសុខចិត្តទទួលផ្ដិតមីដៃគ្រប់បែបយ៉ាងបើសិនជាប្រពន្ធខ្ញុំទៅវិញហើយមានបញ្ហាមានអីក្រោយទៀតខ្ញុំសុខចុះចេញតែខ្លួនអញ្ចឹងខ្ញុំសួរថាប្រពន្ធខ្ញុំគាត់ទទួលបានអត់បើសិនគាត់ទទួលមិនបានអាហ្នឹងមានហេតុផលផ្សេងបាទអញ្ចឹងបាននេះមាននេះមកខាងហ្នឹងយើងដឹងថាអ៊ំនោះប្រពន្ធនិយាយដែរថាយើងអត់មានលួយលាក់អសរឥឡូវខ្ញុំហ៊ានខ្ញុំធ្វើជួយលខិតលួយលាក់អសរឲ្យទៀតខ្ញុំទទួលផ្ដិតមីដៃផ្ដិតអីឲ្យសពគ្រប់បែបបានគឺប្រមាណដងតែយកគ្នាជាមួយម៉ាន10ឆ្នាំ10ឆ្នាំជាងហើយប្រហែល10ដងតែបងថាការនេះវាធ្ងន់ជាងអត់ដល់3ដងហើយតែខ្ញុំបងប្អូន3ដងខ្ញុំសូមបដិសេធខ្ញុំនិយាយថាខ្ញុំបានតែម្ដងហ្នឹងបើសិនជាខ្ញុំឲ្យលើកពីម្ដងហ្នឹងខ្ញុំជិះម៉ូតូរងថ្ងៃខ្ញុំដើរមួយម៉ូតូ1ឡានហើយអ្ហមិនក៏បានខ្ញុំទទួលប៉ុន្តែខ្ញុំនិយាយមានតែម្ដងហ្នឹងគាត់តែខ្ញុំហ៊ានលើកដៃវាយប្រពន្ធខ្ញុំហើយសម្រាប់ឯងនិយាយប្រហែលដល់ចង់ឯងនិយាយ20 30ដងឯងចេះតែនិយាយទៅឯងវាអស់ចិត្តហើយឯងចេះនិយាយទៅតែសម្រាប់ខ្ញុំមិនអស់ចិត្តពីឯងខ្ញុំនៅអាណិតខ្លួនខ្ញុំនៅអាណិតខ្លួនខ្ញុំនៅកន្លែងខ្លួនខ្ញុំសុខចិត្តព្រមទទួលគ្រប់បែបយ៉ាងពីឯងយើងនិយាយបងឆ្លើយព្រោះឯងយើងមកដល់ប្រធានភូមិហើយដល់គាត់ខាងABC ទៀតអញ្ចឹងខ្ញុំត្រូវនិយាយអ្វីដែលការប៉ិននិយាយអ្វីដែលខ្ញុំធ្លាប់ជួបអ្វីដែលខ្ញុំពិបាកអ្វីដែលខ្ញុំឈឺចាប់ខ្ញុំត្រូវនិយាយចេញមកអស់អញ្ចឹងឯងនិយាយទៅខ្ញុំនេះដោយសារតែខ្ញុំឯងសួរគាត់ឯងសួរបងខ្ញុំហៅគាត់មកនេះដើម្បីខ្ញុំចង់បានតែភាគីទាំងសងខាងបើខ្ញុំនិយាយតែមកគាត់ថាបងប្អូនឯងទាំងអស់ខ្ញុំក្បាលមួយតែឯងទាំងអស់អត់មានម្ដាយទេវាយខ្ញុំបងខ្ញុំនឹងទួលមកហែកអើហែកគាត់ផ្ទះខ្ញុំទាំងសងខាងខ្ញុំនៅរឹងកឲ្យហើយស្មារខ្ញុំទៅមិនធ្វើបានស្មារ2 3ថ្ងៃនេះទេខ្ញុំបានតែម្ដាយខ្ញុំយើងនិយាយយើងអត់ដឹងខ្លួនយើងធ្វើថាយើងធ្វើអីខ្លះខ្ញុំនិយាយធ្វើប៉ុណ្ណេះថាប៉ុណ្ណោះដល់ពេលថាខ្ញុំធ្វើប៉ុណ្ណេះឯងប្រលូកដល់ម៉ាងអាមឯងនិយាយអញ្ចឹងឯងនិយាយឆ្លើយបានហើយឥឡូវខ្ញុំនិយាយថាបើសិនជាយើងនិយាយថាស្រួលគ្នាទៅឥឡូវប្តីប្រពន្ធវាមានការខុស
ម្ដងឆ្កោមួយថ្ងៃយើងស្រួលគ្នាបានដែរអត់ហើយខ្ញុំសុកចិត្តមួយថ្ងៃវាដល់ប្រហែលដងឯងខ្ញុំអត់មានថាម្ដងហ្នឹងខ្ញុំសុកចិត្តនេះតែខ្ញុំនិយាយខ្ញុំនិយាយជាមួយឯងតែអត់មានទេម៉ែខ្ញុំនិយាយខ្ញុំនិយាយហើយតាខ្ញុំសុកចិត្តទទួលខុសតាខ្ញុំមិនមែនមិនទទួលខុសណាឯងហើយខ្ញុំក៏បាននិយាយតាំងពីអំសួនតាំងពីអីក៏ខ្ញុំក៏ពឹងចាស់ទៅមកនិយាយហើយខ្ញុំនិយាយមួយឯងយកមិញនិយាយមកសំមិញនឹងទៀតខ្ញុំថាបើសិនជាឯងអាចព្រមព្រៀងខ្ញុំបើថាឯងមិនហ៊ានមកតែឯងទេខ្ញុំអញ្ជើញចាស់ទុំអញ្ជើញអីមកទទួលឯងទៅវិញទៀតខ្ញុំនិយាយដល់ដំណាក់កាលនឹងទៀតហ្នឹងបើសិនជាយើងអាចស្រួលគ្នាបានយើងប៉ុន្តែនេះវាអាណិតគោអាណិតចៅឯងគួរគិតហើយខ្ញុំនិយាយហើយខ្ញុំថាបើសិនជាថាខ្ញុំខុសខ្ញុំក៏ទទួលខុសដែរខ្ញុំមិនថាខ្ញុំមិនទទួលខុសទេខ្ញុំទទួលខុសទាំងអស់ហើយបើសិនជាថ្ងៃក្រោយខ្ញុំនេះនឹងទៀតអានឹងរឿងរបស់ឯងធ្វើអីតាមការគួរទៅខ្ញុំមានតែខ្លាចឯងពីកាលយើងសន្យាពាក្យហ្នឹងមិនមែនតែម្ដងនោះទេចុះឥឡូវយើងមកដល់ផ្ទះណាគេដល់ផ្ទះមេភូមិមេឃុំអត់គេដល់តែខ្ញុំសម្រេចចិត្តហើយខ្ញុំសម្រេចចិត្តធំហ្នឹងហើយខ្ញុំនិយាយខ្ញុំនិយាយបើឯងសម្រេចចិត្តចឹងហើយមានតែចឹងខ្ញុំឥឡូវចឹងយើងនិយាយថាយើងគួរបានអីទៅវិញខ្លះចឹងយើងនិយាយស្រួលគ្នាហើយឥឡូវខ្ញុំនិយាយចេះបើឯងនិយាយចឹងខ្ញុំសួរឯងថ្ងៃហ្នឹងឯងយកមកប្រហែលប៉ុណ្ណឹងហើយយើងដឹងប្រដឹងលោកខាង ABC ថា10,000 លុយឥឡូវឯងនិយាយថាលុយឯងយកមក 5,000 ឯងមានដឹងឯងមុននឹងបើកទូយកលុយហ្នឹងឯងមានដឹងថាលុយហ្នឹងមានប្រមាណអត់ចុះខ្ញុំយក 5,000 ហ្នឹងហើយខ្ញុំអត់និយាយដល់ 5,000 ហ្នឹងទេខ្ញុំនិយាយថាលុយសរុបទាំងអស់លុយសរុបនិយាយខាងប្រុសគឺសុំរួមខាងប្រពន្ធហ្នឹងគឺអីខាងប្រុសក៏អាណិតកូនមកឲ្យកូនបែកបាក់គ្នាហើយគាត់ខាងប្រុសហ្នឹងមកសុំម្រំរួលសុំយកជាប្រពន្ធវិញនឹងសុំនិយាយខ្លីៗចប់ចឹងណាហើយអូនឯងក៏ឈប់ព្រោះអង្គហ ংস ាដូចមុនចឹងដែរគ្រប់សកម្មភាពកម្មវិធីសម្ដែងបាទពីដីហ្នឹងណានិយាយអត់គិតមុខគិតក្រោយអីយើងក៏ឈប់និយាយហ្នឹងឯងហ្នឹងតទៅចឹងក៏ខាងប្រុសគេសុំប៉ុណ្ណឹងចឹងនិយាយខាងស្រីវិញមកប្រុសមកសុំយកវិញណារិសាអ្នកកូនអ្នកប្រពន្ធវាអនាគតចាស់ហើយរៀងខ្លួនហើយអាចសម្របរួលយកបានវិញអត់អានោះសុំឆ្លៅចឹងមកហើយរឿងចាស់យើងឈប់និយាយរឿងថ្មីវិញនឹងនិយាយរឿងថ្មីដូចយើងការតាថ្មីចឹងបាទនិយាយរឿងថ្មីវិញរឿងចាស់យើងឈប់និយាយរឿងថ្មីមកចាស់យើងលើកឡាត់កាត់ចោលជប់និយាយយកទៅទៀតអូចាស់បានហើយសុំចាំជប់សុំដើម្បីទៅនិយាយអនាគតតទៅទៀតអញ្ចឹងបងមន្ត្រីទីនបលអានឹងទៀតបាទបើសិនជាអត់មើលអនាគតកូនឯងខ្ញុំសុំឯងម្ដងនឹងជិះលើកចុងក្រោយចុះបើសិនជាអាចបានឯងនឹងហៅថាលើកទី1មកដល់ចុងក្រោយចុះបើសិនជាឯងអស់ចិត្តពីខ្ញុំមែនអីមែនយើងអត់អត់និយាយតកូនទៅសុំឯងបងឯងដល់ហើយនេះអត់ចេះច្បាស់ហើយដល់ទៅលើខាងឪពុកហ៎និយាយនឹងដើរទៅលើខាងឪពុកហ៎ឯងម៉េច
អត់ទេចេះអ៊ំពីភូមិគាត់ចង់និយាយថាបើសិនជាខ្ញុំហើយនៅប្រពន្ធខ្ញុំគាត់ស្មៃថាគាត់ត្រូវបែកគ្នាហើយគាត់អស់ចិត្តពីខ្ញុំហើយអញ្ចឹងកូនចៅហ្នឹងសំខាន់លើយើងហ្នឹងចេះជួយចិញ្ចឹមជួយថែសារគ្នាហ្នឹងខ្ញុំយល់ហើយឡើយហ្នឹងបាទបាទខ្ញុំទទួលបានហើយអញ្ចឹងបានន័យថាគាត់មិនព្រមជុំវិញទេហ្នឹងបាទបាទខ្ញុំទទួលបានចុះអញ្ចឹងស្ដាប់គ្នាអញ្ចឹងមកតាមតែមកនិយាយអូនហាត់និយាយនិយាយតែហើយសម្រាប់អូនខាងស្រីនេះសម្រាប់ថាយកគ្នាវិញទៀតអីសម្រាប់មែនទេកុំស្ដាយក្រោយយកស្ដាយថាអត់យកមកគ្រឿងមួយក៏ខ្ញុំប្រើអំពើហឹង្សាមិនបាច់ថាដល់វាយដល់នេះទេខ្ញុំប៉ះតាសំឡឹងតែគ្រប់សកម្មភាពតែខ្ញុំនិយាយខ្ញុំវាឆោតតងហើយពាក្យថាមិនទុកចិត្តខ្ញុំហ្នឹងវាពាក្យសន្យាឲ្យមួយខ្ញុំមកដល់ធម្មតាឯងឲ្យប្រពន្ធឯងរស់នៅជាមួយប្រពន្ធកាលទីចុកបុកទាមួយគ្នាក៏ប៉ុន្តែកាមលះបងថាមិនទុកចិត្តថាមកប្រាប់ដែរថាបើមិនទុកចិត្តគ្នាទេបាក់រស់នៅមួយគ្នាណាខ្ញុំនិយាយតាំងពីឆ្លោះគ្នារឿងបងគឺមិនទុកចិត្តគ្នាហ្នឹងខ្ញុំតែប្រាប់ថាបើមិនទុកចិត្តខ្ញុំរស់នៅហើយគំរងទីជាមួយគ្នាអីពួកអីនាំទៅតាមហោកក្នុងចិត្តនោះចុះឥឡូវខ្ញុំនិយាយបើថាពីមុនមកអារឿងពីមុនមកយើងពីមុនហើយតែឥឡូវយើងនិយាយពីឥឡូវនេះយើងខ្ញុំពីមុនមកដល់ហើយយើងនិយាយមើលចុះឥឡូវឯងបើសិនជាឯងគិតថាដើម្បីឯងមានចិត្តបាច់ថាបើថាឯងស្អប់ខ្ញុំណាស់ឯងខឹងខ្ញុំណាស់ក៏ឯងគួរណាស់គិតអនាគតក្មេងនេះឯងឯហ្នឹងខ្ញុំនិយាយបើសិនជាឯងពើមខ្ញុំស្អប់ខ្ញុំដល់ដំណាក់កាលណាក៏ដោយក៏យើងគួរគិតអនាគតក្មេងយើងលះបង់សេចក្តីសុខរបស់យើងទាំងម៉ែទាំងឪយើងតស៊ូដើម្បីកូនយើងមកនេះទៀតហើយឯងមិនហ៊ានធ្វើបើសិនជាខ្ញុំខកខ្សាក្រោយឯងមិនហ៊ានធ្វើនិយាយចឹងដល់ប៉ុណ្ណឹងឯងនៅតែមិនយល់ទៀតឲ្យខ្ញុំគេអត់សមត្ថភាពនាំឲ្យមកឯងបើសិនជាបើសិនជាមានតែចឹងដែលអ៊ំមិនគុំបើសិនជាគាត់នៅតែអាថាគាត់អីចឹងហើយយើងនៅតែចង់ចុះបងតែយើងយកអញជួអូនឯងបាទជួវាចេះជួអូនថាចង់មករួមយកវិញតែមកអូនមកលើកកាយបែបយ៉ាងគ្នានេះនៅរៀងខាងទៀតណាមកនិយាយរៀងធំរួលគូខុសទៅខ្លួនឯងតែខុសវិញមកនេះវាស្របទៅតាមណាតែនិយាយមករោរឿងគ្នាចឹងហើយដូចណែលេងរិទ្ធខាងទៀតណាហ្នឹងយើងនិយាយសម្របចេញសម្របខ្លួនក្នុងមកណានិយាយធំរួលឲ្យស្រួលឲ្យគ្នាណាណាត់គ្នាយកវិញហើយអត់ទេឥឡូវបើសិនជាបើគាត់នៅតែអានថាអញ្ចឹងយើងក៏គិតថាតាមខ្ញុំគិតថាគួរតែបើសិនជាខ្ញុំយកលុយ5,000តែលឿងកត់ថ្មីទីដែលថាមានលុយ2,000ហ្នឹងខ្ញុំសូមឲ្យខ្ញុំវិលមានថ្លៃដើមតទៅទៀតឯងកុំដល់ណាស់ហ្នឹងគួរចុះហើយខ្ញុំធ្វើដើម្បីជាតាមដើម្បីកូនឯងខ្ញុំក៏សុខចិត្តពួកឯងឯងមកដល់ឯងអត់មានចង់ពួកឯងមានចង់ឲ្យបាយប្រពន្ធហ្នឹងឯងមកដល់ឯងឯងគេមកឈុននៅបានតែឥឡូវតែឲ្យគាត់ធ្វើការចឹងរត់រួលមកទៀតឯងថ្ងៃត្រង់ឥឡូវយើងនិយាយថាអញ្ចឹងបើឯងនិយាយចឹងឲ្យដែរអ៊ំឯងផងក៏តាមនឹងដល់បើគាត់នៅតែតាមទៅណាទៅមានប្តីទៀតឬក៏ឯងយកទៀតមិនយកទៀតអានឹងជារឿងរបស់ឯងទេខ្ញុំមិនមានសិទ្ធិហាមឃាត់ទេមិញក្នុងនិយាយអញ្ចឹងបាទបាទបាទបន្តទៀតចុះបាទអរគុណឥឡូវនេះទុកពេលវេលាឲ្យលោកប្រធានភូមិគាត់ធ្វើការអ្នកសារព័ត៌មាននៅស្ងៀមសិនបាទសូមជួយលោកពូសូមជួយមិញខាងប្តីខាងប្រុសថាទួលខុសត្រូវថ្ងៃក្រោយឈប់ធ្វើព្រះហង្សាឬព្រះសាទៀតដែរបាទគ្រប់សកម្មភាពសកម្មភាពមិនដាក់លក្ខខណ្ឌចំណុចសំខាន់ឬមានការខុសឆ្គងថ្ងៃក្រោយចុះចេញតែខ្លួនទេបាទហ្នឹងហើយហ្នឹងបើចំពោះមុខស្បាប់អាហ្នឹងត្រូវជាប់គុកអាហ្នឹងហ្នឹងវាយលើប្រពន្ធណាព្រះហង្សាហ្នឹងច្បាប់និយាយតាមច្បាប់ហ្នឹងទីសាខាងប្រុសទីសាភាពចឹងថ្ងៃក្រោយឈប់ធ្វើហ្នឹងហើយចឹងខាងត្រូវអាចទទួលយកបានអត់នឹងធ្វើសម្រេចទៀតហ្នឹងហើយហ្នឹងហើយ
អត់មានឆ្លើយចឹងចិត្តខ្ញុំបើថាតាមតាមការធ្វើតបគ្នាស្គីប៉ុណ្ណាដូចពូអង្គចឹងណាចិត្តឆ្លុះគ្នាដែរតែគោលការណ៍សំខាន់ដូចតែខ្ញុំនិយាយមិញចឹងគាត់ដឹងអីគាត់នៅចាប់ប្រកាន់ថាខ្ញុំត្រូវកាត់ដូច2000ដំណាក់ដែលកំឡុងឬយកឈាមហើយខ្ញុំគុំនិយាយអះអាងពីខ្ញុំចឹងហើយក៏គុំស្បត់ដែរថាខ្ញុំអត់មានបានយកលុយ2000ដំណាក់ទេព្រោះអីចេញពីពេញមកជាមួយគ្នាលុយត្រូវឲ្យម៉ែទុកហើយដល់ពេលហើយមកដល់យើងចេញមកពីបិញមកកណ្ដាលគេម៉ូតូដុកគេដុកគាត់គាត់មកស្មានហើយក៏ហើយក៏គេបាំងគេកុកគេក៏ឲ្យគេទៅវិញហើយខ្ញុំក៏ដុកគាត់ដើររហូតទីមួយគ្នានឹងហើយក៏បុកលុយសរុបទាំងអស់តែមុនទៅទីទីទីបាក់យើងក៏ធួគាត់ធួលុយបានស្មានខ្ញុំក៏ឡើងបុកលុយប្រាប់ថាលុយបាន640000អញ្ចឹងហើយក៏កាន់លុយ400000ទៅទីបាក់ទីអត់ខនក៏ទៅពាក់គេថាព្រោះអីបាក់គេនឹងក៏ទីអស់270យ៉ាងហើយក៏ជាពាក់គេក៏ដកលុយហ្នឹងយកទៅតងគេហើយបោះឡាយអីហ្នឹងហើយក៏នឹងតលុយ520000 540000តែយកដក10000ខ្ញុំមកចាយទៀតទៅស្ដាប់ពួកអីដល់ពេលហើយចំណុចសំខាន់គឺចំណុចឲ្យគាត់អត់សោទុកចិត្តខ្ញុំរឿងលុយកាក់ហ្នឹងហើយគឺបានថាខ្ញុំពិបាកណាស់រស់ស៊ីមកគាត់ខ្លាចមុខខ្លាចគាត់ខ្លាចប្រគុណកប់កេងដោយគាត់និយាយមិញអញ្ចឹងគាត់ថាចោតលុយខ្ញុំទៅត្រង់ហើយគាត់មិនថោថាយើងលាក់ក៏ប៉ុន្តែគាត់និយាយអះអាងថាគាត់ខំហើយគាត់ខែទុកថាបាន2000ខ្ញុំក៏អត់ដឹងរស់លុយ2000ហ្នឹងមកពីណាដែរពោះមកពីពេញលុយបាន4លានបាទហើយក៏យកឲ្យផ្នែកគាត់ទុកហ្នឹងហើយដល់ពេលចេញមកបានចាប់កូននំគ្នារស់ទីនឹងបុកជួយនឹងអស់គ្នាហើយគាត់ថាមានលុយ2000ខ្ញុំចុះឥឡូវបើខ្ញុំនិយាយប្រាប់ឯងយីតាឥឡូវចេះអាលុយ2000ហ្នឹងខ្ញុំថាខ្ញុំឈប់និយាយហើយលុយហ្នឹងប៉ុន្តែបើឯងនៅតែបន្តនិយាយខ្ញុំនិយាយបើកវងកញ្ចក់ឲ្យឯងដឹងបន្តិចទៀតហើយតែខ្ញុំតែបញ្ជាក់ម្ដងទៀតថាខ្ញុំបញ្ជាក់ថាវាទឹកចិត្តប្តីខ្ញុំថាគាត់អត់សូវទុកចិត្តលុយខ្ញុំទីប្រពន្ធទេយ៉ាងហើយបើសិនជាការបៃតងចង់ធាក់ឆ្លោះកោះតែងជាជាពាក្យសម្ដីយើងជាយើងឡើងជាថាក្រុមជាក្រុមការក៏មិនតែអភិបមិនទុកចិត្តនេះវាជាធ្វើឲ្យប្តីសៅមកមន្តើសៅមកក្នុងចិត្តជាតែមួងមកដល់ពេលអញ្ចឹងការឆ្លោះកោះតែងគ្នាវាជាតែមានរាល់ថ្ងៃអញ្ចឹងចុះអាហ្នឹងខ្ញុំនិយាយថាគាត់ជឿជាក់បើម្ដងណាក៏ពេលឆ្លោះគ្នាគាត់ចេញពាក្យចង់ដូចឥឡូវអញ្ចឹងគាត់ហ៊ាននិយាយអញ្ចឹងហើយសួរខ្ញុំអះអាងតែប៉ុណ្ណឹងថាខ្ញុំអត់ដឹងមានលុយ2000នៅកលៀតណាមកពីណាទៀតទេខ្ញុំអត់ដឹងទេឥឡូវឯងឈប់សិនបន្តិចខ្ញុំនិយាយឲ្យតាខ្ញុំថាឯងឈប់បន្តិចសិននៅគ្រប់សកម្មភាពខ្ញុំនិយាយដូចដែលលោកពូមេភូមិអ៊ំមីអ៊ំមេភូមិគាត់និយាយសួរឯងមិញអញ្ចឹងហើយអញ្ចឹងខ្ញុំបញ្ជាក់តាខ្ញុំថាបើសិនជាខ្ញុំមិនទុកចិត្ត